កាលពីថ្ងៃទី15ខែមិថុនាឯកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំអង្គការសហប្រជាជាតិលោកវ៉ាស៊ីលីនឹមបេនស៊ីបានបដិសេធថាទាហានរុស្ស៊ីមិនបានប្រព្រឹត្តអំពើហិង្សាផ្លូវភេទនៅអ៊ុយក្រែនទេលោកបានប្រាប់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិថាអ្នកនឹងមិនអាចកេងប្រយោជន៍ពីប្រធានបទនៃករណីចោទប្រកាន់អំពើហិង្សាផ្លូវភេទនៅអ៊ុយក្រែនពាក់ព័ន្ធនឹងទាហានរបស់រុស្ស៊ីបានទេអ្នកលើកឡើងតែរឿងคล้ายๆនឹងការកុហកតែប៉ុណ្ណោះការលើកឡើងនេះគឺមិនត្រឹមត្រូវទេអគ្គលេខាធិការអង្គការសហប្រជាជាតិលោកអេនតូនីយ៉ូហ្គូទេរេសថាការិយាល័យសិទ្ធិមនុស្សអង្គការសហប្រជាជាតិទទួលបានការរាយការណ៍ចំនួន124ករណីអំពីអំពើហិង្សាផ្លូវភេទនៅអ៊ុយក្រែនមន្ត្រីអង្គការសហប្រជាជាតិអ្នកស្រី Pramila Patens ដែលតាមដានអំពើហិង្សាផ្លូវភេទនៅតំបន់សង្គ្រាមថារឿងរ៉ាវអំពីការចាប់រំលោភដែលប្រព្រឹត្តដោយទាហានរុស្ស៊ីនៅអ៊ុយក្រែនបានកើតឡើងស្ត្រីអ៊ុយក្រែនអាយុ19ឆ្នាំម្នាក់ដែលបច្ចុប្បន្នជាជនភៀសខ្លួននៅប៉ូឡូញបានប្រាប់កាសែត Washington Post ថានាងត្រូវបានទាហានរុស្ស៊ីមកពីតំបន់ Chechnya ចាប់រំលោភនិងគំរាមសម្លាប់បណ្ដាញព័ត៌មាន BBC បានរាយការណ៍ថាស្ត្រីអាយុ50ឆ្នាំម្នាក់រស់នៅជិតទីក្រុងគៀវត្រូវបានទាហានរុស្ស៊ីរំលោភនិងបន្ទាប់មកគាត់បានរកឃើញថាប្តីគាត់ត្រូវបានគេបាញ់ហើយក្រោយមកប្តីគាត់ក៏បានស្លាប់អង្គការសិទ្ធិមនុស្ស Human Rights Watch ថាខ្លួនបានប្រមូលភស្តុតាងអំពីឧក្រិដ្ឋកម្មសង្គ្រាមដែលប្រព្រឹត្តដោយទាហានរុស្ស៊ីដែលរួមមានទាំងការប្រហារជីវិតនិងការចាប់រំលោភផងដែរស្ត្រីអាយុ31ឆ្នាំម្នាក់ថាគាត់ត្រូវបានទាហានរុស្ស៊ីចាប់រំលោភម្ដងហើយម្ដងទៀតនៅក្នុងថ្នាក់រៀនមួយកន្លែងអ្នកស្រី Natalia Kabowska នៃអង្គការ Ukrainian Women's Fund បានចោទរដ្ឋាភិបាលរុស្ស៊ីថាបានប្រើអំពើហិង្សាផ្លូវភេទជាឧបករណ៍បំផិតបំភ័យនៅក្នុងសង្គ្រាមរបស់ខ្លួនពីរដ្ឋធានី Washington ខ្ញុំចាប់ចត្រា VOA